ស្សនាវដ្ដី News Week ចុះផ្សាយកាលពីថ្ងៃទី9សីហាបានដឹងថាកងកម្លាំងនៃកងទ័ពប្រទេសអ៊ុយក្រែនទំនងបានបើកការវាយប្រឆាំងមូលដ្ឋានបឹកបឿនកងទ័ពរុស្ស៊ីនៅតំបន់សាបូរស៊ីរីស៊ីយ៉ាទីកាន់ត្បូងនៃប្រទេសអ៊ុយក្រែនបានប្រើប្រាស់មីស៊ីលជំនួយរបស់សហរដ្ឋអាមេរិកអាតាប់ដែលសេចក្តីរាយការណ៍នេះក៏បានបញ្ជាក់ផងដែរដោយបណ្ដាញផ្សាយព័ត៌មានរបស់ប្រទេសអ៊ុយក្រែនដែលបញ្ជាក់នៅលើបណ្ដាញTelegram កាលពីថ្ងៃសប្តាហ៍ទី9សីហាយោងតាមប្រភពដដែលនឹងយោងតាមអ្នកសារព័ត៌មាននៃប្រទេសអ៊ុយក្រែនក៏បានធ្វើសេចក្តីរាយការណ៍ឲ្យដឹងដែរថាការវាយប្រហារដោយ Corrupt Missile Attack ជំនួយរបស់អាមេរិកដោយកងទ័ពអ៊ុយក្រែនបានការវាយប្រហារទៅលើសមរភូមិភាគខាងត្បូងប្រទេសគឺតំបន់សាបូរីស៊ីយ៉ានោះបានបាញ់ចំមូលដ្ឋានទ័ពរបស់រុស្ស៊ីដែលរុស្ស៊ីកំពុងតែវឹកវើទ័ពនៅពីនោះក៏រងការវាយប្រហារភ្លាមដោយ Corrupt Missile Attackអតីតទីប្រឹក្សារបស់ក្រសួងមហាផ្ទៃនៃប្រទេសអ៊ុយក្រែនអតុនជារ៉ាឆេនកូបានបង្ហាញទៅលើបណ្ដាញសង្គមអ៊ីកាពីខៃសបថាតំបន់សាបូរីស៊ីយ៉ាពិតជារងការវាយប្រហារដោយក្របអតាប់របស់អ៊ុយក្រែនហើយក៏មានការវាយប្រហារដល់កំភ្លើងធំ GMLRS ផងដែរតែយ៉ាងណាទូស្នាមដៃ New Swiss មិនបានធ្វើការផ្ទៀងផ្ទាត់ភ្លាមភ្លាមសំកាប់បកសរាយបញ្យលនិងខ្លាយតបពីក្រសួងការពារទីរុស្ស៊ីនៅឡៅនោះទីមិនមានការបញ្ជាក់បន្ថែមថាតើទ័ពរបស់អ៊ុយក្រែនអាចបាត់បង់ជីវិតប៉ុន្មានអ្នកនោះទីតែប្រភពចារកម្មរបស់អ៊ុយក្រែនបានបញ្ជាក់ថាក្របមីស៊ីលអាតាប់ប្រយ័ត្នចំណាយឆ្ងាយជំនឿរបស់សហរដ្ឋអាមេរិកនោះវាទំនងបានបាញ់ចំចំណុចកណ្ដាលនៃមូលដ្ឋានទ័ពរបស់រុស្ស៊ីតែជាជំរំវឹកវើទ័ពរបស់មហាអំណាចមីស្កាននៅក្នុងតំបន់សាបូរីស៊ីយ៉ាភាគខាងត្បូងប្រទេសអភិសាប្រាប់មុនមីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកបញ្ជូនទៅឲ្យអ៊ុយក្រែននេះក៏វាបានបាញ់ចូលទៅជាកណ្ដាលនៃខេត្តលូហ្គានក្នុងតំបន់រដ្ឋបាលភាគខាងកើតប្រទេសផងដែរវាបាញ់ចំទីតាំងស្តុកក្របរបស់រុស្ស៊ីនៅក្នុងខេត្តនេះផងដែរកាលពីដើមឆ្នាំ2024នេះសហរដ្ឋអាមេរិកបានបញ្ជូនមីស៊ីលអាតាប្រយ័ត្នចំណាយឆ្ងាយរបស់ខ្លួនដែលវាអាចរត់បានពី300គីឡូម៉ែត្រឡើងទៅនោះយ៉ាងតិច100គ្រាប់ទៅឲ្យអ៊ុយក្រែនអ៊ុយក្រែនបានដាក់សំណើសុំមីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកនេះតាំងពីខែតុលាឆ្នាំ2023តែអ៊ុយក្រែនទើបទទួលបានមីស៊ីលអាតាប់ពីសហរដ្ឋអាមេរិកនៅពាក់កណ្ដាលខែមីនាឆ្នាំ2024គឺពេលនោះចាំពេលដែលរុស្ស៊ីបានប្រើប្រាស់ការវាយលុកយ៉ាងខ្លាំងដើម្បីកាន់កាប់ទីតាំងរបស់កងទ័ពអ៊ុយក្រែននៅភាគខាងកើតនិងភាគខាងត្បូងប្រទេសអ៊ុយក្រែនចាប់ផ្ដើមបើកការវាយប្រហារដោយក្របមីស៊ីលអាតាប់ទៅលើគោលដៅដែលចាំបាច់បំផុតតែប៉ុណ្ណោះចូលតែទីតាំងរបស់កងទ័ពរុស្ស៊ីបន្តែដំណឹងដែលបញ្ជាក់ថាមីស៊ីលអាតាប់បញ្ចូលជំរំប្រមូលផ្ដុំរបស់កងទ័ពរុស្ស៊ីនៅក្នុងតំបន់សាបូរីស៊ីយ៉ាភាគខាងត្បូងប្រទេសនេះទើបតែជាលើកដំបូងតែប៉ុណ្ណោះតែយ៉ាងណាបើយោងតាមការសិក្សាមួយរបស់ក្រុមអ្នកវិភាគនិងអ្នកស្រាវជ្រាវអន្តរជាតិអូស៊ីនបានធ្វើការប៉ាន់ប្រមាណថាក្របមីស៊ីលអាតាប់ដែលអ៊ុយក្រែនបញ្ចូលទៅតំបន់សាបូរីស៊ីយ៉ានោះគឺតំណងវាមានលើកពី2គ្រាប់ទៅទៀតនៅខណៈដែរអ៊ុយក្រែនបានបាញ់គ្រាប់មីស៊ីលកាលពីថ្មីៗនេះចូលទៅខេត្តលូហ្គានគាត់ចំទីតាំងរបស់កងទ័ពរបស់រុស្ស៊ីផងដែរគឺចំនួនដល់ទៅ4គ្រាប់អ៊ុយក្រែនបាញ់គ្រាប់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកនោះគឺមីស៊ីលវាស្ថិតនៅចម្ងាយជាង100គីឡូម៉ែត្រពីសមរភូមិជួរមុខចំណាយឯគ្រាប់រ៉ុកកេតហ៊ីម៉ាសកំពុងធំរបស់សហរដ្ឋអាមេរិកនោះដែលចំនួនទៅឲ្យអ៊ុយក្រែនក៏តែងតែ
អ៊ុយក្រែនបើកការវាប្រាចំគោលដៃជាច្រើនរបស់រុស្ស៊ីនៅសមរភូមិជួបមុខផងដែររហូតដល់ពេលខ្លះមីស៊ីលពេលខ្លះរុកកែតហេម៉ាសរបស់សហរដ្ឋអាមេរិកនេះបំបីទីតាំងឈើជើងរបស់រុស្ស៊ីបានទៀតផងក្នុងរយៈពេលប្រមាណថ្ងៃមុខនេះគេសង្កេតឃើញអ៊ុយក្រែនបើកប្រព័ន្ធការវាបកទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីនៅក្នុងផ្នែកខ្លះនៃសមរភូមិជួរខាងបុករត់ដល់អ៊ុយក្រែនវាបំបីព្រំដែនរបស់ខ្លួនឆ្លងចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីគិតផងការដែលអ៊ុយក្រែនសម្រាប់បើកការវាប្រាលើទីតាំងរបស់កងទ័ពរុស្ស៊ីនេះគឺចាំពេលដែលអ៊ុយក្រែនកំពុងតែបើកប្រតិបត្តិការនៃយន្តហត្ថចម្បាំងអាប់16ដែលអ៊ុយក្រែនទើបទទួលបានពីពួកប្រចាំប្រទេសកាលពីថ្ងៃទី31កក្កដានៅសមរភូមិភាគខាងត្បូងប្រទេសនេះកងទ័ពអ៊ុយក្រែនបានបង្ហោះយន្តហោះ F-16 នេះបើកការវាប្រាចូលទៅទីតាំងរបស់កងទ័ពរុស្ស៊ីអតិខ្លះ F-16 នេះក៏បានវាចូលទៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនផងដែរតែសូមជម្រាបថាកងទ័ពអ៊ុយក្រែនមិនត្រឹមតែបើកការវាប្រាមីស៊ីលអាតាប់នេះចូលទៅតំបន់ភាគខាងត្បូងភាគខាងកើតនៅភាគអេសាននៃប្រទេសអ៊ុយក្រែននោះទីគឺអ៊ុយក្រែនតែងតែបើកប្រព័ន្ធការវាប្រាដល់មីស៊ីលអាតាប់ជាមួយរបស់សហរដ្ឋអាមេរិកនេះចូលទៅជារួយអបតិគ្រីមផងដែរដែលជាដែនដីអតីតរបស់អ៊ុយក្រែនហើយមីស៊ីលអាតាប់ទីមីស៊ីលជាមួយរបស់សហរដ្ឋអាមេរិកនេះតែងតែបើកការវាប្រាទៅលើទីតាំងនៃជ្រុងអបតិគ្រីមីហើយបានចំទួលដៃជាច្រើននៃកងទ័ពរបស់រុស្ស៊ីទៀតផងចុងក្រោយនេះនាវាមួយទឹកមួយគ្រឿងទៀតរបស់រុស្ស៊ីត្រូវបានបាញ់ពន្លិចដោយមីស៊ីលអាតាប់វាស្ថិតនៅឈូងសមុទ្រខ្មៅនៅខណៈដែលមីស៊ីលអាតាប់នេះបានចំប្រព័ន្ធផ្កាយរណបព័ត៌មានរបស់រុស្ស៊ីនៅអបតិគ្រីមីផងដែរនេះវាក៏បានចំទីតាំងនៃមូលដ្ឋានទ័ពជើងទឹករបស់រុស្ស៊ីនៅទីក្រុងសេវ៉ាស្តូពលក្នុងអបតិគ្រីមីនេះហើយចុងក្រោយអ៊ុយក្រែនអ៊ុតអាន់ថាបានបញ្ចាំប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ី S-300, F-400 និង S-500 គីតផងរហូតដល់ទៅ16គ្រឿងរបស់រុស្ស៊ីតោទូយ៉ាងខ្លាំងចំពោះសហរដ្ឋអាមេរិកដែលបញ្ជូនមីស៊ីលអាតាប់រយៈចម្ងាយឆ្ងាយនេះទៅឲ្យអ៊ុយក្រែនរុស្ស៊ីបានព្រមានមិនឲ្យសហរដ្ឋអាមេរិកបើកភ្លើងខៀវឲ្យអ៊ុយក្រែនប្រព្រឹត្តមីស៊ីលអាតាប់នេះបញ្ចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីដូចទីប្រតិបត្តិការវាយបករបស់កងទ័ពអ៊ុយក្រែនក៏ចាំពេលដែរពួកប្រចាំប្រទេសបង្កើនការផ្ដល់អាវុធកាន់តែកាន់ឡើងទៅឲ្យកងទ័ពអ៊ុយក្រែនហើយក៏ចាំពេលដែរអ៊ុយក្រែនកំពុងតែស្វែងរកការបិទបញ្ចប់សង្គ្រាមជាមួយរុស្ស៊ីដោយជំរុញឲ្យរុស្ស៊ីទៅកាន់ទ័ពចរចាឡើងវិញប៉ុន្តែអ៊ុយក្រែនបានបញ្ជាក់ថាការចរចានៅពេលនេះគឺនិយាយតែពីការបកទ័ពរបស់រុស្ស៊ីចេញពីអ៊ុយក្រែនតែប៉ុណ្ណោះគេមិននិយាយអំពីការទទួលយកលក្ខខណ្ឌរបស់រុស្ស៊ីក្នុងការជ្រៀតទឹកដីរបស់អ៊ុយក្រែនទៅឲ្យរុស្ស៊ីនោះទេលូសឡានស្គីបានបញ្ជូនរដ្ឋមន្ត្រីការបរទេសរបស់ខ្លួនឌីមីត្រូកូឡំបូឲ្យធ្វើទស្សនកិច្ចទៅទីក្រុងប៉េកាំងទៅប្រទេសអាមេរិកទៅប្រទេសអាហ្វ្រិកខាងត្បូងដើម្បីបញ្ចុះបញ្ចូលឲ្យប្រទេសដែលមានឥទ្ធិពលទៅលើទីក្រុងមូស្គូនោះវិញរុស្ស៊ីឲ្យមកកាន់ចុកចរចាវិញលោកសេលែនស្គីកំពុងតែដាក់ផែនការដើម្បីឲ្យមានវេទិកាសន្តិភាពលើកទី2នៅខែវិច្ឆិកាឆ្នាំ2024នេះរុស្ស៊ីក្រែនចង់ឃើញគណៈប្រតិភូរបស់ទីក្រុងមូស្គូមកជជែកគ្នាដើម្បីរក
រូបមន្តបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនរយៈពេលប្រមាណខែនេះដែលអ៊ុយក្រែនហាក់ដូចជាមានព្រៀបខ្លាំងជាងកងទ័ពរុស្ស៊ីនៅលើសមរភូមិជាច្រើននោះប្រធានអនុភាពចារកម្មនៃប្រទេសអ៊ុយក្រែនអាដាមសណៃគីរីឡូម៉ាន់ដាណាវបានដាក់ការសង្ឃឹមថារយៈពេលជាង2ខែទៅមុខទៀតនេះទំនងរុស្ស៊ីនឹងរកពេលវេលាដើម្បីបិទបញ្ចប់សង្គ្រាមជាមួយនឹងអ៊ុយក្រែន